បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសាដែលជា YouTube Channel បង្រៀនភាសាអង់គ្លេសក៏ប៉ុន្តែថ្ងៃនេះខ្ញុំបាទមានរឿងប្លែកដែលចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាបងប្អូនខ្លះប្រហែលជាអាចគិតថាហើយគាត់នឹងកើតអីគេដែរឃើញបង្រៀនភាសាអង់គ្លេសសុកបែរជាមកចាញ់រឿងប្រសង់អីគេដែរតាមពិតខ្ញុំនៅតែមានមេរៀនភាសាអង់គ្លេសសម្រាប់សិក្សាតាក់ទងទៅនឹងរឿងប្រធានបទនឹងដដែលក៏ប៉ុន្តែមុននឹងចូលទៅដល់ការសិក្សាខ្ញុំក៏ចង់ចែករំលែកពីចំណាប់អារម្មណ៍របស់ខ្ញុំក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ហើយក៏ក្នុងនាមជាពុទ្ធបរិស័ទម្នាក់ដែរសម្រាប់រឿងរបស់បដិជគុណបាទរឿងរបស់បដិជគុណគឺមានអ្នកប្រាជ្ញច្រើនណាស់នៅលើបណ្ដាញសង្គមយកមកវែកញែកយកមកបកស្រាយរហូតដល់ទៅគ្រូល្បីដូចជាលោកគ្រូសានសុជាដែលទើបតែលាចាកសិក្ខាបទពីភ្នោះមកហ្នឹងក៏មានពាក្យសម្ដីខ្លះប៉ះពាល់ទៅលើលោកហើយឯកឧត្តមពេជ្រស្រស់ក៏តបតទៅវិញក្នុងនាមថាជាអ្នកគោរពបដិជគុណហើយការពារបដិជគុណអញ្ចឹងទៅរឿងអ្នកប្រាជ្ញនៅលើពិភពលោកនឹងមានច្រើនមែនសប្តាហ៍ថ្ងៃនេះពិសេសគឺសម័យបណ្ដាញសង្គមជឿនលឿនទំនើបនឹងតែម្ដងក៏ប៉ុន្តែសម្រាប់រឿងទាំងអស់បងប្អូនខ្ញុំសូមឲ្យបងប្អូនស្ដាប់ពាក្យសម្ដីសិនខ្ញុំសរសេរនៅទីនេះដឹងសមត្ថភាពដោយស្ដាប់សម្ដីចំពោះបដិជគុណតាមពិតមានរឿងល្បីល្បាញភ្លុកភ្លើកតាំងពីមានឧបាសកម្នាក់ទៅថ្វាយបង្គំហើយលើកជើងរបស់លោកដាក់លើក្បាលរបស់គាត់រឿងហ្នឹងវាចាប់ផ្ដើមតាំងពីហ្នឹងមករហូតដល់ថ្ងៃនេះអញ្ចឹងទៅតាំងពីនោះមកខ្ញុំបាទក៏ឃើញច្រើនដែរតែមិនសូវជាបានចាប់អារម្មណ៍ទេដោយសាររវល់ផងហើយក៏មិនសូវជាចាប់អារម្មណ៍នឹងអ្នកចែកចាយនៅលើបណ្ដាញសង្គមទេព្រោះគិតថាការចែកចាយនៅលើបណ្ដាញសង្គមភាគច្រើនគឺចូលចិត្តបំផ្លើសបំប៉ោងពិសេសជាងគេអារូបភាពដែលគេប្រើបិឆោតនៅលើ channel YouTube គេហៅ thumbnail ហ្នឹងហើយនឹងអារូបភាពដែលគេបិទពីលើផ្ទាំង cover របស់វីដេអូនៅក្នុង Facebook អីហ្នឹងភាគច្រើនហ្នឹងគឺភាសាអង់គ្លេសគេហៅថា exaggeration បើន័យថាការបំផ្លើសការបំប៉ោងគេធ្វើដើម្បីឲ្យមានការចាប់អារម្មណ៍អារូបដែលដាក់ផ្ទាំងនៅលើផ្ទាំងរូបឲ្យគេឃើញនៅលើ YouTube ឬក៏ Facebook អីជាដើមបងប្អូនអាហ្នឹងគឺភាគច្រើនគឺជា exaggeration តែម្ដងបំប៉ោងឲ្យគេចាប់អារម្មណ៍ហើយគេចូលទៅមើលអាហ្នឹងគឺជាផលប្រយោជន៍របស់អ្នករកស៊ីនៅតាមអនឡាញគេហៅថា MMO អីគេហ្នឹង MMO បានន័យថា make money online បងប្អូនធ្លាប់ឮពាក្យហ្នឹងហើយណា MMO ហ្នឹងគឺ make money online បានន័យថារកលុយ online make money ហ្នឹងភាសាអង់គ្លេសគេហៅថារកលុយហើយ online ហ្នឹងគឺតាមប្រព័ន្ធអ៊ីនធឺណិតតាមអីហ្នឹងឯងដោយមាន social media ជាមូលដ្ឋានក្នុងការចែករំលែកគឺ Facebook ឬក៏ YouTube ជាដើមមាន TikTok មានអីទៀតឬក៏បណ្ដាញសង្គមផ្សេងទៀតក៏ប៉ុន្តែបងប្អូនចូលស្ដាប់ដោយការពិចារណាខ្ញុំប្រើពាក្យថាដឹងសមត្ថភាពដោយស្ដាប់សម្ដីសម្រាប់បដិជគុណខ្ញុំធ្លាប់ឃើញរូបនេះមានពនាមថាព្រះធម្មវនវាសីច័ន្ទមុនីច័ន្ទមុនីនេះជាឈ្មោះជាភាសាខ្មែររបស់លោកហើយធម្មវនវាសីនេះជាព្រះឆាយលក្ខណ៍ឬក៏ជាព្រះឋានានុក្រមនៅក្នុងជួរព្រះសង្ឃតាមពិតក្នុងជួរព្រះសង្ឃខ្ញុំបានឃើញមកគឺបដិជគុណអង្គនេះលោកមានឋានៈជាព្រះរាជាគណៈថ្នាក់កិត្តិយសមួយអង្គនឹងគេដែរខ្ញុំមិនដឹងថាព័ត៌មានដែលចែករំលែកហ្នឹងពិតឬមិនពិតទេអញ្ចឹងខ្ញុំក៏ចាប់អារម្មណ៍យកពាក្យព្រះរាជាគណៈហ្នឹងមកជាបទសិក្សាហើយបញ្យល់ពីពាក្យព្រះរាជាគណៈព្រមទាំងប្រើភាសាអង់គ្លេសតាមពិតភាសាអង់គ្លេសខ្ញុំអត់ដឹងថាប្រើពាក្យណាឲ្យសមទេព្រោះពាក្យព្រះរាជាគណៈនេះបានន័យថាក្រុមរបស់ព្រះរាជាក៏ប៉ុន្តែយោងតាមអត្ថន័យដែលខ្ញុំធ្លាប់សង្កេតពិនិត្យមើលព្រះរាជាគណៈគឺជាប្រសង់ដែលមានសមត្ថភាពចំណេះដឹងខ្ពង់ខ្ពស់មានភាសាច្រើនមានសមត្ថភាពខ្ពស់ក្នុងការដឹកនាំក្នុងការចែករំលែកបទពិសោធន៍ឬក៏ថាផ្ដល់ប្រឹក្សាយោបល់អញ្ចឹងក្នុងន័យព្រះរាជាគណៈដោយច្រើនគឺជាអ្នកផ្ដល់ប្រឹក្សាចំពោះព្រះរាជានឹងគឺនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងហើយព្រះរាជាគណៈហ្នឹងគឺជាឋានានុក្រមជាន់ខ្ពស់ណាស់សម្រាប់ប្រសង់មានតាមកម្រិតតាមដាប់ខ្ញុំនឹងបកស្រាយនៅពេលក្រោយក៏ប៉ុន្តែចាប់អារម្មណ៍ពីរឿងប្រសង់តិចសិនបាទលោកម្ចាស់អង្គនេះមានពនាមរបស់លោកគឺព្រះធម្មវនវាសីច័ន្ទមុនីខ្ញុំឃើញអ្នកសរសេរច្រើនណាអត់ចេះយកទៅសរសេរឈ្មោះវនឹងណហ្នឹងដាក់មកឡែក
វាស័យនឹងដាក់ម្លាយឲ្យអានថាវនវាស័យអត់ត្រូវទេអានពនាមលោកអត់ត្រូវទេពនាមរបស់លោកច័ន្ទមនីហើយព្រះឆាយលៈរបស់លោកគឺធម្មវនៈវាស័យបើកាត់ហៅថាវនៈវាស័យបើន័យថាអ្នកមានអធិស្រ័យរស់នៅក្នុងព្រៃវនៈនេះប្រែថាព្រៃវាស័យនេះប្រែថាអ្នកមានប្រកដីរស់នៅព្រះឆាយលៈនេះត្រូវបានប្រទានដោយព្រះមហាក្សត្រតាមរយៈបរិយាក្រិតតែងតាំងបរិយាគណៈហ្នឹងទៅតាមរបៀបរបបនៃការប្រព្រឹត្តរបស់លោកដោយសារលោកមានគុណធម៌ផ្នែកបដិបត្តិធម៌នៅក្នុងព្រៃក៏បានពនាមនឹងអញ្ចឹងទៅហើយពនាមបរិយាគណៈហ្នឹងមានផ្លិតកិត្តិយសសម្រាប់ជាសម្គាល់ទៀតផងនេះជាផ្លិតរបស់បរិយាណាចក្រកម្ពុជាយើងហើយផ្លិតនេះប្រហែលជាលោកបានមកពីបរិយាណាចក្រថៃមិនក៏មិនដឹងព្រោះលោកមានប្រវត្តិធ្លាប់សិក្សានៅក្នុងប្រទេសថៃនៅអីជាដើមមុនដំបូងខ្ញុំក៏អត់ចាប់អារម្មណ៍ដែរខ្ញុំឃើញតែការតបតរវាងប្រសង់មួយផ្នែកដែលសិក្សាធម៌វិន័យស៊ីជម្រៅទៅប្រកាន់រើសអើងcomment តបគ្នាទៅវិញទៅមកតាម Facebook ខ្ញុំឃើញដោយសារខ្ញុំស្គាល់ប្រសង់ធ្លាប់សិក្សាជាមួយខ្ញុំធ្លាប់សិក្សាជាមួយលោកអីជាដើមឃើញលោក comment អីច្រើនតាក់ទងនឹងប្រសង់ភិក្ខុអង្គនេះបាទអូខេអញ្ចឹងខ្ញុំក៏អត់ដែលបានស្ដាប់វីដេអូសំឡេងរបស់អ្នកគុណពិតប្រាកដដែរតែទៅថ្ងៃមួយខ្ញុំឃើញបងប្រុសគង់សំអឿនដែលគាត់ជាអ្នកមានសមត្ថភាពចំណេះដឹងខ្ពស់ផ្នែកពុទ្ធសាសនាផ្នែកបាលីអីគាត់សរសេររៀបរាប់ថាគាត់ជិះកាត់ខេត្តផ្សេងហ្នឹងគាត់បានស្ដាប់បឋមកថាគាត់រៀបរាប់ពីសៀមរាបមកសៀមរាបជួបសម្ដេចពិនសែនមកប្រទេសមានជ័យព្រះអង្គគ្រូច័ន្ទសុជនមកបាត់ដំបងព្រះអង្គគ្រូហាក់សៀងហៃហើយទៅពោធិ៍សាត់គឺនៅឃើញលោកគ្រូសានសុជាកាលដែលគាត់នៅបួសហើយទៅដល់កំពង់ឆ្នាំងពីមុនអត់ដែលមានទេឥឡូវមានហើយគឺដេចគុណព្រះធម្មវនៈវាស័យច័ន្ទមនីនេះខ្ញុំចាប់អារម្មណ៍ថាអូលោកគ្រូគង់សំអឿនគឺជាមនុស្សដែលមានសមត្ថភាពចំណេះដឹងខ្ពស់គាត់ចេះធម៌វិន័យច្រើនណាស់ហើយបើសិនបើគាត់ទទួលស្គាល់បានន័យថាដេចគុណមិនមែនជាអ្នកមិនមានសមត្ថភាពចំណេះដឹងទេបានជាអ្នកប្រាជ្ញម្នាក់នៅក្នុងប្រទេសខ្មែរយើងគាត់ស្ដាប់អញ្ចឹងខ្ញុំក៏ស្រាវជ្រាវរកវីដេអូថា original វីដេអូពិតផ្ទាល់របស់លោកមកស្ដាប់ហើយស្ដាប់ទៅតាមពិតការលើកឡើងរបស់លោកមានហេតុមានផលហើយរួមជាមួយនឹងចំណេះដឹងផ្នែកពុទ្ធសាសនានឹងជ្រៅជ្រះមែនទែនខ្ញុំទទួលស្គាល់ដោយសារខ្ញុំដឹងសមត្ថភាពលោកដោយសារស្ដាប់សម្ដីរបស់លោកស្ដាប់ធេរដីការបស់លោកដែលលោកបកស្រាយសំណួរនីមួយឬក៏ថាលោកនិយាយពីរឿងអីមួយសូម្បីនិយាយពីរឿងផ្លូវចិត្តក៏ជាការបកស្រាយតាមរយៈមេរៀនព្រះអភិធម្មក៏ប៉ុន្តែលោកមិនចេញពាក្យថាអភិធម្មប៉ុណ្ណឹងឯងដូចជាវីដេអូដែលលោកបកស្រាយតាក់ទងរឿងការជាប់ជំពាក់រឿងអីហ្នឹងមាននិយាយក៏ប៉ុន្តែលោកមិនចេញឈ្មោះអភិធម្មមិនចង់បាច់យកពាក្យអភិធម្មមកអួតអាងអញ្ចឹងទេតាមពិតលោកចេះលោកមានសមត្ថភាពចំណេះដឹងខ្ពស់ហើយមួយទៀតគឺគុណធម៌តាក់ទងទៅនឹងការបដិបត្តិនៅក្នុងព្រៃរបស់លោកគឺជារឿងគួរឲ្យគោរពមែនទែនដោយសារប្រសង់សម័យនេះអត់សូវមានទេខ្ញុំនិយាយពីបទពិសោធន៍ផ្ទាល់ខ្លួនបន្តិចចុះការដែលខ្ញុំនៅក្មេងបួសជាសាមណេរហ្នឹងក៏ធ្លាប់ទៅបដិបត្តិក្នុងព្រៃតាមរយៈកម្មវិធីតបៈធម៌របស់សម្ដេចអគ្គមហាសង្ឃរាជទេវវង្សនៅខេត្តសៀមរាប 5-6 ថ្ងៃអញ្ចឹងទៅតែមិនបានចេះដឹងអីច្រើនក៏ប៉ុន្តែគាត់បានយល់ដឹងជ្រាបខ្លះមករៀនភាសាបាលីនៅបាត់ដំបងនេះក៏ធ្លាប់បានចូលទៅរៀនសមាធិជាមួយនឹងក្រុមប្រសង់ដែលជាសាខារបស់មជ្ឈមណ្ឌលវិបស្សនាធុរៈមកបើកបង្រៀននៅខេត្តបាត់ដំបងនេះនៅក្រោយវត្តកណ្ដឹងក៏ធ្លាប់បានទៅរៀនបើន័យថាបានបទពិសោធន៍បន្តិចយកមកគឺថាមេរៀនតាក់ទងទៅនឹងរឿងសមាធិហ្នឹងគឺពិបាកមិនមែនងាយទេហើយពេលដែលទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសភូមាក៏ក្នុងការវិភាគនៃការសិក្សាគឺថ្ងៃប្រហ័សជាថ្ងៃដែលត្រូវរៀនសមាធិលោកគ្រូដែលបរៀនសមាធិមានសមត្ថភាពចំណេះដឹងខ្ពស់ហើយបញ្យល់ជាភាសាអង់គ្លេសមកយើងរៀនភាសាអង់គ្លេសបញ្យល់ជាភាសាអង់គ្លេសមកយើងស្ដាប់មកហើយក៏ព្យាយាមប្រព្រឹត្តតាមហ្នឹងយើងមិនស៊ីជម្រៅច្រើនក៏ប៉ុន្តែក៏ធ្លាប់ដឹងខ្លះបានន័យថាការធ្វើសមាធិនឹងមិនមែនជារឿងងាយទេហើយការវឹកហាត់ខ្លួនរហូតដល់មានការចេះដឹងខ្ពស់មានបទពិសោធន៍ច្រើននោះក៏មិនងាយដូចគុណរយៈកាលប្រហែលជាជិត10ឆ្នាំហើយដឹងដែលលោកមុតមមទៅខាងហ្នឹងអញ្ចឹងមានរឿងច្រើនដែលលោកជួបប្រទេសនៅក្នុងព្រៃយើងអត់ដឹងអញ្ចឹងបើលោកនិយាយឲ្យស្ដាប់ទៅហើយពិចារណាមើលទៅថាតើលោកនិយាយមកសមហេតុសមផលអត់បើអ្នកចេះពុទ្ធសាសនាអ្នកបានរៀនពីរឿងរ៉ាវច្រើនតាក់ទងរឿងអមនុស្សតាក់ទងរឿងខ្មោចព្រាយបិសាចអីក្នុងពុទ្ធសាសនាមេរៀន
តាក់ទងរឿងការបប្រតិបត្តិតាមរយៈបរិយត្តិធម៌ដែលខ្លួនសិក្សាមកក៏ពិចារណាទៅតាមសង្ឃដីការបស់លោកទៅថាតើលោកនិយាយមកហ្នឹងត្រូវឬអត់តែខ្ញុំស្ដាប់ភាគច្រើនគឺលោកនិយាយមកអត់មានអីខុសទេក៏ប៉ុន្តែគាត់ថាចំណុចល្អដែលទទួលស្គាល់គឺលោកបកស្រាយអ្វីដែលខ្ញុំគិតថាមានជំរឿក៏ប៉ុន្តែលោកធ្វើឲ្យរាក់លោកចូលចិត្តនិយាយអ្វីដែលងាយស្ដាប់ឆាប់បានឆាប់យល់ក្នុងពេលបច្ចុប្បន្ននេះអញ្ចឹងនឹងជាចំណុចល្អនៃការបញ្យល់ហើយមួយទៀតតកតងរឿងលោកនៅគង់ទីនឹង5ភាសាហើយអ្នកណាចង់ទៅថ្វាយបង្គំលោកក៏ទៅលោកអត់ហាមឃាត់អីទេហើយលោកក៏មិនរត់តាណាដែរលោកថាលោកសន្យាជាមួយម្ចាស់កន្លែងគេថា7ឆ្នាំបានលោកចេញដល់ពេលលោកត្រូវតែចេញហើយក៏ប៉ុន្តែមិនទាន់គ្រប់7ឆ្នាំលោកអត់ចេញទេលោកមិនរត់ទេហើយក៏ប៉ុន្តែសូមសំណូមពរបងប្អូនដែលទៅជួបលោកទៅថ្វាយបង្គំលោកមានអីប្រកេនលោកក៏មានទៅស្ដាប់អាវាតឬក៏ទៅធ្វើអីក៏ទៅទុកឱកាសឲ្យលោកបានសម្រាកផងទុកឲ្យលោកបានឆាន់ចង្ហាន់ស្រួលផងព្រោះជីវិតប្រសង់មិនមែនស្រួលដូចយើងគិតទេបានន័យថាមិនមែនចេះតែមានពេលសម្រាកទេអញ្ចឹងពេលណាដែលលោកត្រូវសម្រាកឲ្យលោកសម្រាកកុំទៅរំខានលោកហើយតែឲ្យលោកសម្រាកគ្រប់គ្រាន់ឲ្យលោកឆាន់បានគ្រប់គ្រាន់ផងហើយខ្ញុំគិតថាអ្វីដែលគួរទៅទទួលយកពីលោកឲ្យបានហ្នឹងគឺពាក្យពេចន៍វាចាដែលលោកណែនាំមកកុំទៅសុំរបស់ស័ក្តិសិទ្ធិលោកក៏ធ្លាប់បកស្រាយហើយថារបស់ស័ក្តិសិទ្ធិលោកអត់មានទេលោកអត់មានរបស់អីប្រកែទេក៏លោកមានតែការអប់រំឲ្យយើងទេអញ្ចឹងស្ដាប់ការអប់រំបាទអូខេអញ្ចឹងប៉ុណ្ណឹងខ្ញុំសូមនិយាយពីរឿងប្រសង់គឺបដិជគុណព្រះធម្មវនវាសីសូមអានឈ្មោះលោកឲ្យត្រូវវនវាសីក៏បានព្រះធម្មវនវាសីពេញនឹងក៏បានកុំឲ្យអានខ្ញុំលឺអ្នកយកមកចែកចាយថាអានវនវាសីវាខុសឈ្មោះហើយតិគុណច័ន្ទមនីអញ្ចឹងក៏បាននេះរូបភាពមួយទៀតដែលខ្ញុំឃើញហើយចាប់អារម្មណ៍រូបភាពនេះបងប្អូនប៉ះសិនបើអត់ធ្លាប់មានតំណែងតំណងស៊ីជម្រៅក្នុងពុទ្ធសាសនាឬថាអត់ធ្លាប់បួសអត់ដឹងទេថារូបភាពនេះធ្វើអីរូបភាពនេះគឺភិក្ខុសង្ឃកំពុងសម្ដែងបដិមោក្ខបើន័យថាលោកសូត្រព្រះវិន័យឲ្យភិក្ខុអង្គផ្សេងទៀតស្ដាប់នេះលោកតានៅជុំវិញភិក្ខុអង្គផ្សេងនៅជុំវិញហ្នឹងគឺអង្គុយស្ដាប់បដិមោក្ខស្ដាប់វិន័យរបស់ព្រះសង្ឃអញ្ចឹងតាមរូបភាពនេះយើងឃើញថាលោកមិនមែនមានចំណេះដឹងតិចតួចទេលោកប្រកាសជាអ្នកចេះដឹងជ្រៅជ្រះហើយទើបលោកចេះបដិមោក្ខបងប្អូនធ្លាប់ឮថាការរៀនបដិមោក្ខការសូត្របដិមោក្ខមិនមែនជារឿងងាយសិក្ខាបទ227ទិញចាំរត់មាត់ហើយសូត្របានយ៉ាងស្ទាត់ជំនាញ227សិក្ខាបទហ្នឹងមិនតិចទេណាលោកចាំទាំងអស់ហើយសូត្របានយ៉ាងស្ទាត់ជំនាញអាចថាចំណាយពេល1ម៉ោងឬ1ម៉ោងជាងក្នុងការសូត្រហ្នឹងក្នុងការស្វាធ្យាយបដិមោក្ខហ្នឹងក្នុងការសម្ដែងបដិមោក្ខហ្នឹងអញ្ចឹងនេះគឺជារឿងសំខាន់មួយនៅក្នុងពុទ្ធសាសនាសម្រាប់ព្រះភិក្ខុសង្ឃគឺការសម្ដែងបដិមោក្ខអញ្ចឹងព្រះធម្មវនវាសីច័ន្ទវនីលោកមានចំណេះដឹងខាងបដិមោក្ខតាមខ្ញុំធ្លាប់ចាំគឺនៅខេត្តបាត់ដំបងឬក៏ថាខេត្តផ្សេងដែលមានអ្នកសិក្សាវិន័យច្រើនមានការប្រឡងសូត្របដិមោក្ខអ្នកណាសូត្របានយ៉ាងត្រឹមត្រូវហើយល្អឥតខ្ចោះព្រះសង្ឃអង្គណាសូត្របានយ៉ាងត្រឹមត្រូវល្អឥតខ្ចោះនឹងបានសរសើរបានរង្វាន់អីផ្សេងលើកទឹកចិត្តសម្រាប់អ្នកដែលចេះចាំនៅបដិមោក្ខហ្នឹងគឺមិនមែនរឿងធម្មតាទេអ្នកចេះចាំបដិមោក្ខអញ្ចឹងសម្រាប់ព្រះធម្មវនវាសីច័ន្ទមនីនេះក៏លោកជាអ្នកចេះចាំបដិមោក្ខមួយដែលគួរឲ្យសរសើរដែរហើយសម្រាប់ខ្ញុំគិតថាងារបរិជាគណៈព្រះធម្មវនវាសីច័ន្ទមនីនេះគឺសមនឹងទទួលបានសមគួរនឹងទទួលប្រសង់ដែលមានសមត្ថភាពចំណេះដឹងមានគុណធម៌គួរដល់ការគោរពបែបនេះប្រជាជនខ្មែរគួរតែគោរពគួរតែថ្វាយបង្គំហើយមួយទៀតគួរតែសិក្សាស្វែងយល់អំពីគោលដៅអប់រំរបស់លោកកុំទៅសុំពោរបស់ស័ក្តិសិទ្ធិរបស់អីលោកអត់មានទេខ្ញុំជឿថាលោកអត់មានទេសម្រាប់ខ្ញុំក៏អត់ចង់បានអីរបស់ស័ក្តិសិទ្ធិទេតែពេលខ្ញុំស្ដាប់ធម្មកថារបស់លោកខ្ញុំសប្បាយចិត្តព្រោះលោកនិយាយមកមានគោលបំណងធំរបស់លោកគឺឲ្យខ្មែរយើងរួបរวมគ្នាកុំឆ្លោះទាស់តែងគ្នាលោកលើកឡើងថាមានខ្មែរមានថៃសៀមឯណាគេមកឆ្លោះមួយយើងមានខ្មែរយើងនឹងឆ្លោះគ្នាឯងហែកហួរគ្នាឯងទោះបីរឿងលោកអ្នកណាមានទិដ្ឋិយ៉ាងណាយល់ស្របឬក៏មិនយល់ស្របជាមួយលោកអត់បានទៅចាប់តោអូដំណើរណាទេលោកគ្រាន់តែសំណូមពរថាកុំឲ្យឆ្លោះគ្នាក្នុងនាមជាខ្មែរដូចគ្នាព្យាយាមប្រព្រឹត្តយ៉ាងណាឲ្យស្របគ្នាដើម្បីប្រយោជន៍របស់សង្គមខ្មែរបាទអូខេអញ្ចឹងខ្ញុំ
មានការចែកម្លែកប៉ុណ្ណឹងតាក់ទងទៅនឹងរឿងរបស់បដិជគុណព្រះធម្មវណ្ណវាសីច័ន្ទមនីហ្នឹងពាក្យដែលខ្ញុំចង់ចែកម្លែកជាភាសាអង់គ្លេសក្នុងថ្ងៃនេះគឺបរិជាគណៈតាមពិតពាក្យបរិជាគណៈដូចខ្ញុំបញ្យល់ខាងដើមមិញអញ្ចឹងបើយើងប្រែតាមពាក្យប្រែថាក្រុមរបស់ស្ដេចរបស់ព្រះមហាក្សត្រក៏ប៉ុន្តែបរិជាគណៈនេះជាឋានានុក្រមជាន់ខ្ពស់របស់ព្រះសង្ឃបាទខ្ញុំសរសេរមកអញ្ចឹងជាភាសាអង់គ្លេស The Royal Buddhist Advisor ខ្ញុំប្រើពាក្យ Royal Buddhist Advisor បានន័យថាព្រះសង្ឃជាអ្នកផ្ដល់ប្រឹក្សាដល់ព្រះមហាក្សត្របាទ The Royal Buddhist Advisor is the highest rank for Buddhist monk in Cambodia បានន័យថាបរិជាគណៈហ្នឹងឬក៏ថាអ្នកផ្ដល់ប្រឹក្សារបស់បរិជារបស់ផ្នែកពុទ្ធសាសនាហ្នឹងគឺជាតំណែងជាន់ខ្ពស់ highest rank ខ្ពស់បំផុត for Buddhist monk សម្រាប់ព្រះសង្ឃពុទ្ធសាសនានៅក្នុងប្រទេសកម្ពុជា There are 4 main classes មានបានន័យថាឋានៈឬក៏ក្រុម4ធំយើងហៅរាជាគណៈហ្នឹងមានរាជាគណៈឋានៈឯកឋានៈតូឋានៈត្រីហើយឋានៈចត្វាចុងក្រោយមួយទៀតឋានៈកិត្តិយសនឹងគឺជាការបន្ថែមដើម្បីផ្ដល់កិត្តិយសទេបាទអូខេអញ្ចឹងនៅកន្លែងនេះរាជាគណៈឋានៈឯក first class entitled សម្ដេចរាជាគណៈឋានៈទី1រាជាគណៈឋានៈឯករាជាគណៈទី1ភាគច្រើនគឺមានងារជាសម្ដេចដោយប្រសង់ជាន់ខ្ពស់សម្ដេចសង្ឃប្រមាណអង្គដែលមានងារសម្ដេចហ្នឹងគឺជាបរិជាគណៈឋានៈឯកហើយបរិជាគណៈឋានៈទី1បាទ second class entitled Raaja Gana ខ្ញុំសរសេរពាក្យជាលំនាំខ្មែរអញ្ចឹងទៅ third class entitled Raaja Gana fourth class entitled Raaja Gana បានន័យថារាជាគណៈឋានៈទី2រាជាគណៈឋានៈទី3រាជាគណៈឋានៈទី4គឺហៅថារាជាគណៈទាំងអស់ក៏ប៉ុន្តែក៏មានពាក្យនៅក្នុងហ្នឹងបន្ថែមរាជាគណៈឋានៈតូរាជាគណៈឋានៈត្រីរាជាគណៈឋានៈចត្វានឹងជាភាសាខ្មែរយើងក៏ប៉ុន្តែក្នុងភាសាអង់គ្លេសរៀងពិបាកបញ្យល់បន្តិចក៏ប៉ុន្តែបន្ថែមពីលើនឹងទៀតគឺ honorary class entitled Raaja Gana ថាគណៈឋានៈក្រុមដែលជាកិត្តិយស honorary នេះបានជាកិត្តិយសជាការលើកតម្កើងក៏ត្រូវបានប្រទានងារថាជារាជាគណៈដែរក៏ប៉ុន្តែមានពាក្យបន្ថែមថារាជាគណៈឋានៈកិត្តិយសពាក្យ class នេះគឺខ្ញុំប្រើសម្រាប់ពាក្យថាថ្នាក់បាទថ្នាក់ទី1រាជាគណៈថ្នាក់ទី1រាជាគណៈថ្នាក់ទី2គឺ first class second class third class រាជាគណៈថ្នាក់ទី3 fourth class រាជាគណៈថ្នាក់ទី4អញ្ចឹងបងប្អូនយល់ប៉ុណ្ណឹងថានឹងគឺជាឋានានុក្រមសម្រាប់ព្រះសង្ឃដែលមានវសាច្រើនមានចំណេះដឹងខ្ពង់ខ្ពស់ឬក៏បានកសាងគុណសម្បត្តិសម្រាប់ប្រទេសជាតិហើយនឹងសាសនាអញ្ចឹងព្រះមហាក្សត្រទ្រង់ឆ្វេងយល់នៅពលិកម្មឬការលះបង់ទាំងអស់ហ្នឹងដើម្បីជាតិសាសនាព្រះអង្គក៏ចេញបរិយាក្រិតតែងតាំងជាព្រះរាជាគណៈអញ្ចឹងមកអាហ្នឹងគឺជាអ្វីដែលយើងគួរសិក្សាអញ្ចឹងពាក្យភាសាអង់គ្លេសដែលយើងគួររៀនគឺ Royal Buddhist Advisor បានន័យថាទីប្រឹក្សាផ្នែកពុទ្ធសាសនាចំពោះព្រះមហាក្សត្រព្រះរាជាគណៈគឺមានន័យអញ្ចឹងខ្ញុំសង្ឃឹមថាប៉ុណ្ណឹងអាចបានជាការចែករំលែកខ្លះផ្នែកភាសាអង់គ្លេសក៏ដូចជាចែករំលែកខ្លះនៅទស្សនៈសម្រាប់បងប្អូនខ្មែរទាំងអស់គ្នាថាសូមកុំឲ្យប្រកែប្រកាន់គ្នាដូចជាថេរដីកាបរិគុណលោកលើកឡើងអញ្ចឹងបើសិនបើស្រឡាញ់លោកបើសិនបើគ្រប់គ្រងលោកស្ដាប់សម្ដីរបស់លោកផងយើងអាចដឹងសមត្ថភាពលោកដោយស្ដាប់សម្ដីអញ្ចឹងស្ដាប់សម្ដីលោកហើយយល់សម្ដីរបស់លោកព្យាយាមធ្វើយ៉ាងណាឲ្យមានសាមគ្គីគ្នាក៏មានការឆ្លោះទាស់តែងបែកបាក់គ្នានេះគឺជាអ្វីដែលលោកចង់បានសូម្បីប្រសង់ដទៃទៀតនៅក្នុងពុទ្ធសាសនានៅក្នុងប្រទេសកម្ពុជាក៏លោកមានទស្សនៈបែបហ្នឹងដែរធ្វើម៉េចឲ្យប្រជាពុទ្ធបរិស័ទស្រស់ស្រួលមួយមតិគ្នាកុំឆ្លោះទាស់តែងគ្នារស់នៅដោយចោះសម្រុងនឹងគ្នាក្នុងសង្គមអូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងមកចែករំលែកក្នុងថ្ងៃនេះក៏សូមខន្តីអធិស្ឋានបងប្អូនរាល់កំហុសឆ្គងដែលលោកខ្ញុំបកស្រាយទៅលើសខ្វះខាតដោយប្រការណាមួយបាទក៏សូមខន្តីអធិស្ឋានផងដែរបាទសូមអរគុណបាទសូមគោរពលា